ដូចជាបនរបស់នាងអសន្ធិមិត្តាអសន្ធិមិត្តាណាមូលហេតុដែលឈ្មោះថាអសន្ធិមិត្តាដោយសារអីញាតិយើងអសន្ធិសន្ធិនឹងប្រែថាដំណរឬក៏ការតដែលយើងមានដំណរនេះលាអញ្ចឹងទៅឃើញឃើញដំណរទេឃើញកលៈកលៈទេឃើញឃើញស្រួលខ្លះនឹងណាឃើញដំណរទេឃើញកលៈកលៈកលៈដៃនាងអសន្ធិមិត្តាកាលណាបើលាអញ្ចឹងណាអត់មានឃើញកលៈហ្នឹងទេឲ្យសលូនដូចបលាកសាំងអញ្ចឹងណាឲ្យសលូនដល់តានាងបាត់ទេបានតាំងតែកន្លែងណាកលៈប៉ិនបលាអញ្ចឹងគឺត្រង់ដូចទៀនអញ្ចឹងដល់តែវាមិនឃើញកលៈហ្នឹងគេឲ្យឈ្មោះថានាងអសន្ធិមិត្តាប្រែថានាងមានអវយវៈអត់មានកលៈទេមើលទៅអត់មានកលៈទេកន្លែងចេះចេះអីមិនតបួងតបួងដូចយើងអញ្ចឹងយើងថាដៃស្អាតមិនក៏នៅតែកលៈដែរមើលលាគ្រប់គ្នាមើលកលៈមិនកលៈហ្នឹងហ่าមិនអសន្ធិមិត្តាទេអញ្ចឹងហ្នឹងហ่าអំណាចដែលដៃស្អាតហ្នឹងប៉ុនដោយប៉ុនអីកាលពីជាតិមុនហ៎ព្រះបច្ចេកពុទ្ធទៅបੰបាទឹកខ្មុំនាងមិនមានទេក៏ប៉ុន្តែក្រំតែលើកដៃចង្អុលប្រាប់ផ្លូវណាដៃចង្អុលប្រាប់ផ្លូវថាឲ្យទៅរស្មូនឈ្មោះទឹកខ្មុំនៅខាងមុខនោះចុះលោកម្ចាស់ប្រហែលជាបានហើយប៉ុន្តែលោកម្ចាស់និមន្តមកវិញបើបានឬមិនបានប្រាប់ខ្ញុំកណាផងនាងប្រាប់ឲ្យលោកនិមន្តទៅនៅចាំមើលទៀតដល់ទៅបានដល់មកវិញនាងសុំបើកបាតមើលបានឬក៏មិនបានណែដល់បាននាងសួរថាបើប៉ិតលោកម្ចាស់តើម្ចាស់ដាក់ទឹកខ្មុំនឹងគាត់នឹងគាត់ប្រាថ្នាថាម៉េចណែគាត់ប្រាថ្នាថាម៉េចគាត់ប្រាថ្នាថាសុំឲ្យបានជាស្ដេចចលចៈជាតិណាមួយចលចៈមានស្ដេចចៈមានន័យថាបន្ទាប់ពីស្ដេចចៈដោយអំណាចដែលដាក់ទឹកខ្មុំរហូតពេញឲ្យវាស្រក់ទៅលើដីទៀតនឹងគឺថាសុំឲ្យមានអំណាចនឹងជ្រាបទៅក្នុងផែនដីទៀតនាងនឹងគិតមកពីគាត់នេះបើអញមិនប្រាប់អត់បានដាក់ទឹកខ្មុំទេអញ្ចឹងប៉ុននេះពិតជាមានមួយចំណែកជារបស់អញហ่าអញ្ចឹងនាងថាម៉េចសូមលោកម្ចាស់ចាំមកផ្លេតនាងទៅបានកណាត់សម្រាប់រុំរបួសដែលព្រះបជាកពុទ្ធនឹងយកទៅព្យាបាលរបួសព្រះបជាកពុទ្ធអង្គផ្សេងនាងដាក់នៅកណាត់នឹងហើយក៏ប្រាថ្នាថាបើពិតលោកម្ចាស់ដ៏ចម្រើនបើបរោះនោះបានស្ដាច់ចាក់ពេលណាសូមឲ្យខ្ញុំបានជាមហេសីស្ដេចតាំងពេលហ្នឹងលោយហ្នឹងហ่าអ្នកទាំងពីរហ្នឹងអន្តោទៅក្នុងទេវតាយូហ៎ដល់ទៅពុទ្ធបាទនេះពុទ្ធជាម្ចាស់នៃយើងព្រះអង្គត្រាស់ដឹងឡើងព្រះអង្គបរិនិព្វានទៅទៀតមិនតាន់មកពីទេវតាផងដល់ទៅព្រះអង្គបរិនិព្វានទៅប្រហែលជាជិត200ឆ្នាំអ្នកទាំងពីរអ្នកក៏បានមកបដិសន្ធិនៅចម្ពោះទ្វីបហ្នឹងប្រោះដាក់ទឹកខ្មុំហ្នឹងបានមកប្របាទធម្មាសោណាហើយនាងអសន្ធិមិត្តាហ្នឹងកាលមុនមិនដឹងឈ្មោះអីទេប៉ុន្តែដល់មកកើតជាតិហ្នឹងបានឈ្មោះថាអសន្ធិមិត្តាមានមករៀនដៃហ្នឹងសលូនស្អាតស្អាតនេះស្អាតស្អាតណាអញ្ចឹងមករៀនដៃដែលស្អាតហ្នឹងណាគឺដោយក្រន់តែចំអល់ប្រាប់ផ្លូវគេជិបបចំអល់មុខគេដោយខឹងវិញឧទាហរណ៍អានឹងដៃនឹងវាទៅជាយ៉ាងម៉េចទៅដៃនឹងពិតជាកងងអស់ហើយក
ំភ្លេចណាពេលដែលយើងចង្អុលគេទៅគេតែមួយទេប៉ិនមកយើងមិនបីហ្នឹងហើយតែចង្អុលប្រាប់អ្នកដទៃគឺដោយចិត្តមេត្តាជួយតម្រុំតែយើងក្រំតែយើងជួយសម្រួលអ្នកចាស់ចាស់ស្អីស្អីហ្នឹងប៉ុននិយាយរួមប៉ុនឲ្យតញាតញោមយល់ថាស្អីជាប៉ុនសនុកធ្វើណាស់អញ្ចឹងបានព្រះអង្គសម្ដែងថាម៉េចសុខករាំងសាធនីសាធុនោះណាអំពើល្អបុគ្គលល្អធ្វើបានដោយងាយឃើញទេអំពើល្អបុគ្គលអាក្រក់ធ្វើបានដោយលំបាកអំពើអាក្រក់បុគ្គលអាក្រក់ធ្វើបានដោយងាយអំពើអាក្រក់បុគ្គលល្អធ្វើបានដោយលំបាកអញ្ចឹងរវាងអំពើអាក្រក់និងល្អយើងថាណាសនុកធ្វើជាងមិនថាកើតទេវាទៅតាមអធិស្ស្រ័យដែលមនុស្សសន្សំដូចជាយើងទាំងអស់គ្នានេះដែលយើងកាន់សិលហើយឲ្យទៅលួចត្រប់គេទៀតទៅទេអត់ទៅទេណាពិបាកធ្វើតែបើមានទានមានអីចែកគេសប្បាយចិត្តឃើញទេអាហ្នឹងមកពីអីថាមកអំពីសេចក្តីល្អហ្នឹងវាចេះតែដកជាប់នៅក្នុងចិត្តហើយអឲ្យយើងទៅសម្លាប់សត្វទៀតទៅទេទៅទេឥឡូវនឹងអ្នកកាន់សិលទាំងអស់នេះទៅទេសម្លាប់អីគេបោះមន់ឲ្យមួយទៅធ្វើទៅទេអត់ទេហើយចុះបើបោះឲ្យអ្នកខ្លែងហ៎អ្នកខ្លែងប៉កាយទេអរគុណទៀតផងហ្នឹងហើយអាហ្នឹងគាត់ពេញចិត្តនឹងធ្វើគាត់ធ្វើស្រួលអញ្ចឹងរឿងអីក៏ដោយវានៅលើឯកទេសបើយើងធ្លាប់ខាងល្អពិតជាយើងស្រួលធ្វើល្អឃើញទេបើធ្លាប់ធ្វើអាក្រក់ពិតជាស្រួលខាងអាក្រក់ហើយហ្នឹងអញ្ចឹងហើយចេះរៀបចំស្រួលប៉ុន្តែថាយើងវាចេះតែច្នៃគ្នាញាតិញោមមិនព្រមយកបន់សោះឧទាហរណ៍ដើរជាមួយគ្នាមានប្រសងមានអីអ្នកខ្លះគេហូបហើយគេទៅបាត់ហ៎ហើយយើងនៅលៀងចានប្រសងឲ្យអង្គុយល្អូម្នាក់ឯងមកវិស័យទៅបន្ទប់ប្រុសក្រុសវាទុកឲ្យតែអញថាអរគុណគេទៅគេទុកបន់ឲ្យយើងហ្នឹងមែនទេណាបើគេដដើមធ្វើដែរយើងមានទៅជាឧបាសិកាល្អជាងគេណាដោយសារយើងអត់រត់ចោលយើងទៅជាអ្នកលៀងម្នាក់ឯងក៏ដោយប៉ុន្តែធ្វើបានប៉ុណ្ណាប៉ុណ្ណឹងធ្វើមិនហើយដេកទៅប៉ិនវាណាស់តែអញ្ចឹងធ្វើបដាល្អូបដាធ្វើបដាល្អូបដាអានេះដូចយើងស្ទូងស្រូវខ្លួនឯងណាស្ទូងផងជន់ចោលផងស្ទូងផងជន់ចោលផងបានល្អទេអាត្មាបរៀនអំពីរបៀបធ្វើរឿងកុសលគ្មានអ្នកណាធ្វើហើយអ្នកណាមិនធ្វើបានដែរទេបើគេមិនធ្វើមានន័យថាគេអត់បានដូចគ្នានឹងយើងដីមានដីមហាតាម្នាក់បើគេមិនធ្វើស្រែនៅក្នុងស្រែគេវាអត់មានខូចនៅក្នុងស្រែយើងទេពីព្រោះអ្នកណាដាំសេចក្តីល្អក្នុងចិត្តរបស់អ្នកណាវាបានបុណ្យនៅក្នុងចិត្តនោះមិនមែនអ្នកដតីអត់ដាំសេចក្តីល្អស្រាប់តែបុណ្យយើងត្រូវសាបរលាបដោយសារគេមិនធ្វើល្អទេដូចគ្នានឹងគេមិនធ្វើស្រែនៅក្នុងស្រែគេมันធ្វើស្រូវនៅក្នុងស្រែគេវាអត់មានជាឥទ្ធិពលអីមកដល់ស្រែយើងទេឲ្យតែស្រែយើងធ្វើបានល្អអញ្ចឹងស្ទូងបណ្ដាលកលេខឃើញស្រែគេនៅជុំវិញគេមិនស្ទូង
យើងទៅខឹងគេមិនក៏គេមិនស្ទូងយើងស្ទូងផងចន់ចោលផងស្ទូងផងចន់ចោលផងដោយសារខឹងគេសួរថាតើសន្ទូងរបស់យើងនឹងល្អទេអត់ទេអញ្ចឹងទោះបីយើងស្ទូងបានតិចក៏ដោយច្រើនក៏ដោយប៉ុណ្ណាប៉ុណ្ណឹងថែរក្សាវាឲ្យល្អយ៉ាងណាមិញការងារបោសសម្អាតវត្តអារាមក៏ដោយការងារធ្វើបងក្នុងវត្តក៏ដោយលាងចានលាងឆ្នាំងក៏ដោយយើងមានសទ្ធាធ្វើបានប៉ុណ្ណាប៉ុណ្ណឹងបបួលគេមិនធ្វើជារឿងរបស់គេហើយបើយើងមានកម្លាំងធ្វើប៉ុណ្ណាប៉ុណ្ណឹងហើយបើអស់កម្លាំងឈប់ទៅដូចគ្នានឹងយើងស្ទូងបានប៉ុណ្ណាហើយយើងឡើងសម្រាប់អត់ឲ្យសន្ទូងនឹងខូចអញ្ចឹងតែបើថាលៀងបដាលូបដាខឹងបដាស្ដីបដាជេរបដាអូចូលដេកបដាទៅយល់ទេហើយវាសាច់និយាយបកកែលូណាមែនទេអាត្មាថានិយាយនោះទេមិនថានិយាយនេះទេហ្នឹងហើយដូចគ្នាញាតិញោមធ្លាប់ទៅរស់ស៊ីលក់ដូរនៅផ្សារទេមានធ្លាប់ទេឧទាហរណ៍បើញាតិញោមលក់ដាច់រវល់ទេតូបចិត្តយើងលក់អត់ដាច់យើងច្នៃគេទេអត់ច្នៃទេយើងមានថាបលយោមកព្រឹកនេះដាច់តែអញគេព្រមដាច់សោះមានទៅខឹងគេអញ្ចឹងទេអូបើរឿងលក់ដាច់ចំណេញលុយមិនចេះល្ងមិនហ្នឹងហើយតាមពិតបើឃើញគេមិនបានធ្វើបន់យើងបានធ្វើបន់ច្រើនវាគួរទៅសប្បាយចិត្តគេទុកបន់ឲ្យយើងដូចគ្នានឹងឈ្មួញអត់បានចូលទៅទិញអ្នកដតីទេចូលមកទិញយើងយើងរវល់មែនក៏ប៉ុន្តែយើងបានលុយច្រើនយើងចំណេញលុយច្រើនយ៉ាងណាសេចក្តីល្អដែលយើងធ្វើច្រើនជាងគេមិនក៏យើងខឹងគេយើងបានល្អជាងគេមិនក៏យើងខឹងគេមកពីមិនគិតថាបន់ហ្នឹងវាជារឿងល្អដែលត្រូវបានវាជាចំណែនសេចក្តីសុខទេគេវាអត់បានប្របាក់អញនេះប្របាក់តែម្នាក់ឯងមកពីអត់យល់ដូចថ្មហ្នឹងថ្មមិនចំណែននេះចុះគេមិនក៏បុះដូចអញដែរគេមិនក៏ទៅច្រៀងការ៉ាអូខេមិនម្នាក់មានប្រពន្ធ2 3អញគ្មានមួយសោះនេះថ្មមិនទៅចំណែនគេទេពីព្រោះយល់ថាបុះហ្នឹងបានបន់សម្ដែងធัวទៅបានកុសលមិនទៅចំណែនចុះគេព្រមជួយសម្ដែងធัวថារឿងរឿងរបស់គេយើងធ្វើល្អបានប៉ុណ្ណាជារឿងរបស់យើងទៅចំណែនគេទៅអីមែនឬមិនមែនហើយខាងនោះអត់ឆ្លើយនោះអត់មែនទេហ៎ណាអញ្ចឹងញាតិញោមមកវត្តមករកបន់ឬក៏មករកអីមករកបាយឬមករកបន់បន់ក៏រកបាយក៏រកដែរបើបន់អត់បាយស្មានតែមុខស្រួលអញ្ចឹងហ៎ប៉ុន្តែសំខាន់បាយមិនមែនមានតែវត្តទេទៅផ្សារក៏មានដែរទៅឯណាក៏មានដែរក៏ប៉ុន្តែមកវត្តបុណ្យសំខាន់ជាងមែនទេសំខាន់ជាងមកវត្តហ្នឹងគឺបុណ្យណាស់អញ្ចឹងបើគេទុកបុណ្យឲ្យយើងហើយរឿងអីទៅយើងខឹងគេណារៀនគិតណាញាតិញោមទីហោថាអូឥឡូវធ្វើបុណ្យអញប្របាក់តែម្នាក់ឯងគេមិនសូវខ្វល់សោះថាកុំមាត់បើយើងអាចបបួលគេធ្វើបបួលនៅនេះធ្វើមនុស្សធ្វើបានគាត់ជាការល្អចែកបុណ្យឲ្យគេបើគេមិនធ្វើយើងធ្វើបានប៉ុណ្ណាជារឿងរបស់យើងអត់ចេះការរឿងទេវាណាស់តែធ្វើឲ្យខឹងគេខឹងឯងនៅនេះមិនជួយគិតនៅនោះមិនជួយប្រឹងហ្នឹងហើយថានៅនេះខ្ជិលថានៅនោះមិនគិតទីផុតទៅវាមានបានអីបានតែគេខឹងយើងទៀតហ្នឹងវាព្រោះយើងថាឲ្យគេមែនឬមែនមែនណាអ្នកឆ្លប់ត្រូវមាត់ទេឆ្លប់ទេឆ្លប់ទេអើបើត្រូវមាត់អរគុណគេទៅ
បានគេស្ដីឲ្យនឹងហើយបានយើងមានសេចក្តីអត់ធន់ញាតិញោមចង់បានខន្តីធัวទេចា៎អីខន្តីធัวគេថាមិនបានចឹងគេថាបន្តិចខឹងតិចខឹងហ្នឹងឯងនឹងខន្តីឯនោះឯងហ្នឹងហ่าខន្តីវាមានលំអនៅពេលដែលជួបនៅព្រឹត្តិការណ៍ដែលមិនពេញចិត្តប្រសិនបើអ្វីអ្វីវាចេះតែពេញចិត្តយើងរកខន្តីអត់ឃើញទេយើងនឹងស្គាល់ថាមនុស្សណាមានសេចក្តីអត់ធន់មនុស្សណាមានខន្តីនៅក្នុងខ្លួនគឺនៅពេលដែលជួបរឿងមិនល្អមានរឿងមួយនាងវេទេហីធ្លាប់ស្ដាប់ញឹកហើយរឿងហ្នឹងនាងវេទេហីហ្នឹងល្បីថាជាស្រីចិត្តល្អក្នុងភូមិក្នុងស្រុកហ្នឹងគេល្បីនាមអញ្ចឹងថាជាស្រីចិត្តល្អណាស់មានអ្នកបំរើមួយឈ្មោះនាងកាលីនាងកាលីនឹងជាអ្នកបំរើស្រីដ៏ល្អដ៏ឆ្លាតចូលដេកក្រោយភ្ញាក់មុនអញ្ចឹងម្ចាស់ស្រីមិនដែលឃើញនាងដេកទេចុះបើដេកដេកមុនដល់ភ្ញាក់ភ្ញាក់ក្រោយមិនដឹងគេដេកនាងចាត់ចែងការងារបានល្អគ្រប់10ទាំងអស់ប៉ុន្តែនាងចង់ពិសោធន៍មើលពិសោធន៍ថាម៉េចតើម្ចាស់ស្រីរបស់អញតកែអញហ្នឹងគេសរសើរថាជាស្រីចិត្តល្អនឹងតើដោយសារអញធ្វើការបានល្អឬក៏មានសេចក្តីល្អមែនឬក៏មានខឹងនៅខាងក្នុងដែរនាងពិសោធន៍មើលថ្ងៃហ្នឹងនាងដេកឲ្យជ្រុលថ្ងៃម្ចាស់ស្រីសួរថាអឺកាលីចាស់ប្រមែងម្ចាស់ហើយចុះនាងឯងមានរឿងអីបានអត់ក្រោកថាអត់មានរឿងអីបញ្ចុះខឹងហ្មងហើយចុះបើគ្មានរឿងអីមិនក៏ហងឯងមិនក្រោកតែចិញ្ចហងហ្នឹងពីមុនដែរលឺហងឯងនាងហ្នឹងគិតថាចិញ្ចហងឯតាចិញ្ចជួតិចតិចអញ្ចឹងស្អែកឡើងដេកឲ្យថ្ងៃជាងហ្នឹងទៀតចាស់ស្រីសួរថាណែមេកាលីឯហងឯងវាស្អីអត់អីហើយចុះបើស្អីមិនក៏មិនហងឯងមិនក្រោកចេញមេមួយទៀតខឹងមិនខឹងខឹងឬមិនខឹងខឹងស្អែកឡើងនាងនឹងដេកចិត្តដេកមិនក្រោកទៀតម្ដងនេះសួរថាណែមេកាលីចាហងឯងស្អីអត់អីអត់អីម្ដងនេះអត់ថាទាញរណុកធ្វើមកបីក្បាលភុំបែកក្បាលបែកក្បាលឈាមទៅបែកអាស្បែកក្រៅណារត់ពេញមកភូមិមកអីអ្នកស្រុកសួរថាម៉េចវាថៃនឹងហើយក្បាលខ្ញុំស្រីណាដែលអ្នកទាំងអស់គ្នាថាសរសើរតែស្រីចិត្តល្អក្បាលខ្ញុំបែកដោយសារស្រីនោះអញ្ចឹងបានព្រះអង្គត្រាស់ថាម៉េចមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំតន់អាលសរសើរមនុស្សណាម្នាក់ថាជាអ្នកមានចិត្តស្ងប់លុះតែជួបនៅរឿងមិនពេញចិត្តច្រើនច្រើនហើយនៅតែជាមនុស្សមានមេត្តាអត់ធន់អានឹងចាំឲ្យពិន្ទុថាអូល្អមែនល្អមែនណាល្អមែនមែនណានេះគេធ្វើត្រូវចិត្តអស់មនុស្សធ្វើត្រូវចិត្តអស់បាននៅស្ងៀមធ្វើសុកសុកហើយបើថាគេធ្វើតោះចិត្តខឹងងัวទៅពេលតបាតឲ្យថាមនុស្សល្អមិនល្អទេព្រះអង្គអត់ឲ្យពិន្ទុទេហ្នឹងហ่าអញ្ចឹងបានញាតិញោមខ្លះគាត់ថាអូយនៅផ្ទះហ្នឹងវាធុញវាដល់ហ่าអញទៅវត្តទៅអីទៅទៅក្នុងតូបសំណាក់បដិបត្តិទៅស្ងប់ស្ងប់តែកន្លែងគេអត់ធ្វើឲ្យតោះចិត្តនោះ
អញ្ចឹងមានន័យថាជាកីឡាករខ្លាំងតែម្នាក់ឯងទេកីឡាករក្រៅសៃវៀនកីឡាករខ្លាំងពិតប្រាកដជាកីឡាករផ្ដួលគូប្រកួតលើសៃវៀនណាបើខ្លាំងតែម្នាក់ឯងមិនជាប់លេខ1ទេមែនឬមែនញាតិញោមពុទ្ធបរិស័ទមានសេចក្តីអត់ធន់មានសេចក្តីមេត្តាទៅបានមិនមែនមេត្តាអត់ធន់ចំពោះតែមនុស្សល្អទេទោះតែមេត្តាអត់ធន់បានចំពោះមនុស្សដែលធ្វើមិនពេញចិត្តយ៉ាងទៀតអានឹងមានន័យថាចិត្តរបស់ញាតិញោមនឹងមានខន្តីច្រើនឲ្យអភ័យបានច្រើននឹងពីព្រោះជីវិតយើងនឹងត្រូវតស៊ូជាមួយនឹងព្យាធិតស៊ូជាមួយនឹងមរណៈទៀតនោះសិតតែជាអារម្មណ៍ដែលយើងមិនពេញចិត្តទេមានញាតិញោមណាចង់ស្លាប់ទេចង់ឈឺឯងឈឺជារឿងដែលយើងពេញចិត្តទេឈឺចង់ឈឺទេស្លាប់ចង់មកទេអត់ទេនៅពេលដែលសេចក្តីស្លាប់មកដល់អារម្មណ៍នឹងមិនមែនជាទីពេញចិត្តរបស់យើងទេដូច្នេះហើយបានជាព្រះពុទ្ធព្រះអង្គបង្រៀនឲ្យយើងរៀនចេះអត់ធ្មត់ចំពោះអ្វីដែលយើងចូលចិត្តក្តីមិនចូលចិត្តក្តីនឹងឲ្យទៅជាធម្មតារហូតដល់ពេលឈឺមកដល់ក៏ឲ្យឃើញចិត្តជាធម្មតាស្លាប់មកដល់ក៏ជាធម្មតាបើទោះជាយើងប្រឹងគិតថាមិនធម្មតាលទ្ធផលបានតែការក្តៅប្រហាយការស្លាប់ទាំងការក្តៅប្រហាយបដិសន្ធិមិនបានល្អទេនឹងឥឡូវជំនួសឲ្យការគិតមិនល្អឥឡូវយើងបានកសាងនៅព្រះពុទ្ធបដិមាកសាងហើយយើងមកតម្កល់ទុកសម្រាប់គោរពបូជាទៅញាតិញោមសន្សំបុណ្យគ្រប់បែបយ៉ាងទាំងអស់បុណ្យសត្វតែមានតួនាទីទៅឲ្យយើងនិមិត្តឃើញនៅពេលដែលចិត្តស្លាប់យើងអាចភ្លេចបុណ្យក៏ប៉ុន្តែបុណ្យមិនភ្លេចយើងទេញាតិញោមញាតិញោមដឹងយ៉ាងម៉េចបានជាពេលចិត្តស្លាប់គេត្រូវឲ្យមានអាចារ្យឲ្យពុទ្ធោឬក៏មានប្រសង់ទៅសូត្រធម៌មានប្រយោជន៍អីប្រយោជន៍នៅត្រង់ថាក្រែងលោពេលដែលយើងចិត្តលាចាកពីលោកនេះទៅយើងនឹករកគុណប្រពុតពធោប្រសង់មិនឃើញវាភ្លេចណាអាចភ្លេចអញ្ចឹងបានជាគេត្រូវឲ្យមានការសូត្រធម៌រំលឹកប៉ុន្តែរំលឹកអាចនឹកឃើញភាកច្រើនទល់តែយើងធ្លាប់សន្សំបុណ្យអញ្ចឹងជឿការដូចជាប្រពុតបដិមាហ្នឹងបើយើងនៅមានជីវិតមានកម្លាំងមាំមួនណាយើងនឹកឃើញអត់ច្បាស់ទេតែបើបន់ពេលហ្នឹងដើរតួជាកម្មនិមិត្តឬក៏និមិត្តអារម្មណ៍ឲ្យយើងឃើញពេលចិត្តស្លាប់ឃើញដូចជាពុទ្ធរូបដែលយើងធ្វើហ្នឹងនៅខាងមុខយើងអញ្ចឹងឃើញអញ្ចឹងណាពីព្រោះមនុស្សយើងទាំងអស់នៅពេលដែលមុនលាចាកលោកនេះទៅតែងតែមាននិមិត្ត3ឲ្យប្រកបហ្នឹងណាទី1និមិត្តអារម្មណ៍ទី2កម្មនិមិត្តអារម្មណ៍កម្មអារម្មណ៍មួយទៀតកតនិមិត្តអារម្មណ៍កម្មអារម្មណ៍ឬក៏កម្មនិមិត្តអារម្មណ៍ហ្នឹងកម្មអារម្មណ៍គឺក្នុងបុណ្យហ្នឹងមួយដដែលជួនកាលមិនឃើញរូបពុទ្ធទេក៏ប៉ុន្តែឲ្យប្រកាសឃើញថាហាក់បីដូចជាយើងកំពុងតែដង្ហែព្រះអង្គហាក់បីដូចជាយើងកំពុងតែថ្វាយបង្គំព្រះអង្គអាហ្នឹងគេហៅថាកម្មអារម្មណ៍ឃើញអំពើកម្មដែលយើងបានធ្វើបើឃើញប៉ុណ្ណឹងហើយដាច់ខ្យល់ផឹងទៅអាហ្នឹងទៅសុគតិហើយ
កំសង្ស័យណាមួយទៀតឃើញនៅរូបពុទ្ធហ្មងជានិមិត្តអារម្មណ៍ហ្មងកម្មនិមិត្តអារម្មណ៍អត់ឃើញថាយើងកំពុងថ្វាយបង្គំទេអត់ឃើញថាយើងកំពុងនមស្ការទេប៉ុន្តែឃើញពុទ្ធព្រះអង្គហ្នឹងមកប្រកាសចំពោះមុខយើងតែម្ដងអាហ្នឹងក៏ស្នាប់ទៅកើតនៅក្នុងសុគត